ជុំម៉ែត្រូវច្រើនដល់កត្រូវតែខ្ញុំធំនឹងវាឡើងមកស៊ីហើយគេចាំណាស្នាមបានមួយហើយខ្ញុំតាមមកស៊ីតែចេះតែវាតែនាំគ្នាមកតាមមកស៊ីហាមត់ចេះតែទីសាប់បាយរួយបាទនៅតែយើងគេចុះថានៅតែយើងទេ